សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកអាំងសាច់សាច់ជ្រូកយើងប្រឡាក់តែខ្ញុំបានធ្វើក្បួនឲ្យមើលទេអញ្ចឹងឥឡូវខ្ញុំដាក់អាំងសិនចាំលើកក្រោយចាំខ្ញុំប្រាប់ថាវិធីធ្វើគ្រឿងប្រឡាក់សាច់ជ្រូកឲ្យឆ្ងាញ់ធ្វើបែបម៉េចយើងលើសាច់ជ្រូកហ្នឹងអត់ហាក់ក្លិនក៏ឈ្ងុយដែរហើយយើងដាក់អាំងយើងដាក់អាំងនេះយើងអាំងកុំអាំងជាចេះសិនយើងអាំងបដៅវិធីប្រឡាក់ងាយងាយយើងមានបើសិនយើងមានខ្ទឹមយើងដងខ្ទឹមដាក់បន្តិចក៏បានបាច់ដំដាក់ក៏បានយើងដាក់ស្ករយើងកុំប្រើស្ករសប្រើស្ករសវាធ្វើឲ្យសាច់យើងឆាប់ខ្លោចដើម្បីយើងជៀនក៏ដោយយើងអាំងក៏ដោយវាខ្លោចច្រើនអញ្ចឹងយើងប្រើស្ករត្នោតហើយយើងដាក់ជាមួយនឹងអំបិលរ៉ូឌីយើងអត់ប្រើអំបិលសុទ្ធទេហើយយើងដាក់សាតេហើយនឹងម្រេចជួយសាច់យើងកាន់តែឈ្ងុយហើយសាតេវាជួយសាច់យើងឲ្យឈ្ងុយដែរហើយមើលយើងអាំងទៅដល់ស្ទុះទៀតអាំងហើយចាំចែកបងប្អូនទស្សនាដងទៀតលើឆ្អិនហើយដឹងតែឆ្ងាញ់ហើយបងប្អូនអើយ
ស្ដីបងប្អូនអស់គ្នាឥឡូវសាច់ជ្រូកយើងហើយនេះឆ្ងាញ់ឥឡូវយើងមកហូបបាយនៅព្រមដើមឈើតោះយើងមកហូបបាយទាំងអស់គ្នាណាអរគុណបងប្អូនអរគ្នាដែលបានទស្សនាវីដេអូរបស់ខ្ញុំនិងវីដេអូផ្សេងៗទៀតជាច្រើននៅក្នុង page របស់ខ្ញុំអញ្ចឹងកុំភ្លេច like share និង subscribe my channel របស់គ្នាខ្ញុំពេលណាដែលខ្ញុំមានពេលទំនេរខ្ញុំនឹងព្យាយាមធ្វើវីដេអូជាច្រើនចែកជូនដល់អ្នកទាំងអស់គ្នាជាមួយនឹងការធ្វើម្ហូបធ្វើអីផ្សេងៗទៀតអញ្ចឹងអរគុណមែនតើបាយបាយ